ថ្ងៃនេះគឺនាំសម័យខ្លួនមក unboxing ខោទឹកនោមដើម្បីឲ្យដឹងថា ក្នុងមួយខែប្រើខោទឹកនោមនិងក្រដាសសើមអស់ប៉ុណ្ណា អស់ប៉ុណ្ណាម៉ាមីផងធំទៅគិតលុយពីអូនមែន មានគិតលុយពីអូនណា បានកូនស្រីមួយនឹងស្រឡាញ់ស្ទើរលេបហើយអស់ហ្មងអស់ទៅឲ្យតែកូនស្រីម៉ាក់ស្លៀកទៅស្រួល មានផាសុខភាពសុវត្ថិភាព គឺម៉ាក់ប៉ាមានក្តីសុខហើយគ្រប់ផលិតផលទាំងអស់មុននឹងខ្ញុំសម្រេចចិត្ត promote គឺខ្ញុំយកមកប្រើតេស្តសាកល្បងសិន គឺ ជាពិសេសគឺខោទឹកនោមកូនតែម្ដងដោយសារតែយើងស្លៀកនៅតំបន់ពិសេសរបស់កូន ហើយខោទឹកនោម brand ពី2នេះគឺវាល្អខ្លាំងដោយសារតាគេផលិតមកគឺអត់មានដាក់បន្ថែមសារធាតុគីមីដែលធ្វើឲ្យប៉ះពាល់ដល់ស្បែកកូនទេសំខាន់សាច់ខោវិញឡើងទន់ល្មើចង្កេះខោវិញឡើងយឺតហើយវាអត់ពេលដែលកូនស្លៀកទៅ fit សមអត់កលួតចង្កេះអញ្ចឹងណា ហើយចំណុចពិសេសមួយទៀតគឺនៅតាមជើងខោគឺមានស្រទាប់ការពារជ្រាបទឹករហូតដល់2ជាន់ចំពោះតំណប់នៅខាងក្នុងវិញបងប្អូនគេ design ជាលក្ខណៈបែបនេះអញ្ចឹងវាទន់ណាហើយវាបឺតទឹកបានលឿនហើយបានច្រើនមែនទែនតែម្ដងជាក់ស្ដែងណាប្តីខ្ញុំក៏សាកល្បងចាក់ទឹក1លីត្រចូលទៅយើងសង្កេតឃើញថាវាបឺតទឹកបានលឿនហើយបានច្រើនទៀតផង ពេលដែលដាក់ទឹករួចហើយឡើងធ្ងន់កដុកដុកប៉ុណ្ណឹងណាបងប្អូនជើងយកដៃតែផ្ដិតមកគឺអត់មានជាប់ទឹកមកតាមដៃតិចទេបងប្អូនទាំងអស់គ្នាហើយសំបីតែប្តីខ្ញុំយកក្រដាសស្ងួតតែផ្ដិតមកក៏អត់មានជាប់សើមនៅតាមក្រដាសស្ងួតនឹងមកដែរ Wow. ហើយម៉ាក់ម៉ាក់ដែលមានកូនស្បែក sensitive អីណាកុំបារម្ភប្រើខោទឹកនោមនឹងដឹងតែត្រូវតែម្ដងពីព្រោះ BP បានធ្វើតេស្តនិងមាន certificate បញ្ជាក់ពីប្រទេសអាល្លឺម៉ង់ BP គឺជាជម្រើសល្អបំផុតសម្រាប់កូនៗជាទីស្រឡាញ់។